រឿងភ្នំប្រុសភ្នំស្រីកាលពីព្រេងនាយមានស្ដេចស្រីមួយអង្គព្រះនាមស្រីអយុធ្យារជ្ជកាលស្ដេចអង្គនេះពួកស្រីត្រូវទៅដណ្ដឹងប្រុសធ្វើជាប្តីស្រីមានរូបឆោមពុំស្អាតពិបាករកប្តីណាស់ព្រោះពួកប្រុសពុំយកធ្វើជាប្រពន្ធលុះមកដល់រាជ្យស្ដេចក្រោយពួកស្រីមានគំនិតរើបំរាស់ពីប្រពៃណីស្រីដណ្ដឹងប្រុសពួកស្រីបានជំនុំគ្នាដើម្បីរកវិធីដោះស្រាយពួកយើងជាស្រីយើងដណ្ដឹងប្រុសដូចជាមិនសមសោះយើងគួរតែបបួលប្រុសភ្នាល់គ្នាដោយលើកដីពូនជាភ្នំបើពួកស្រីឈ្នះឲ្យពួកប្រុសមកដណ្ដឹងស្រីវិញម្ដងគិតហើយពួកស្រីក៏ទៅនិយាយបបួលពួកប្រុសភ្នាល់យើងភ្នាល់គ្នាពូនភ្នំដោយលើកដីពូនតាំងពីប្រលប់រហូតដល់ផ្កាយព្រឹករះសឹមយើងឈប់ពួកប្រុសក៏យល់ព្រមតាមខសន្យានេះទាំងខាងស្រីទាំងខាងប្រុសក៏ចាត់មេកំណែនឲ្យដើរកេណ្ឌគ្រប់ចំនួនខាងប្រុសនិងខាងស្រីរួចរែកទូលតាមសមត្ថភាពរៀងខ្លួនលុះធ្វើការបានប្រហែលជា4 ឬ 5 ម៉ោងពួកស្រីមានឧបាយកលក៏នាំគ្នាបង្ហូតគោមមួយយ៉ាងខ្ពស់នៅជ្រុងឦសានភ្នំពួកប្រុសមើលទៅលើឃើញគោមស្រីបង្ហូតស្មានថាផ្កាយព្រឹករះក៏បបួលគ្នាឈប់ធ្វើការនាំគ្នានិទ្រាលក់គ្មានសល់ម្នាក់ឯពួកស្រីក៏នាំគ្នាលើកដីពូនភ្នំដរាបដល់ផ្កាយព្រឹកមែនតែនរះទើបឈប់លុះដល់មាន់រងាវពួកប្រុសភ្ញាក់ឡើងស្រាប់តែឃើញផ្កាយព្រឹកមែនតែនទើបនឹងរះពួកប្រុសលាន់មាត់យើងទាំងអស់គ្នាខុសហើយផ្កាយព្រឹកមែនតែនទើបតែរះសោះពួកប្រុសនាំគ្នាក្រឡេកទៅមើលភ្នំពួកស្រីមានទំហំធំហើយខ្ពស់ជាងភ្នំរបស់ខ្លួនក៏មានសេចក្តីអៀនអន់ក្នុងចិត្តព្រោះចាញ់កលស្រីតាំងពីពេលនោះមកពួកប្រុសក៏ទៅដណ្ដឹងស្រីធ្វើជាភរិយារហូតដល់សព្វថ្ងៃ